ស្រីៗគ្នាយើងតោះចង់ដឹងពីអត្ថប្រយោជន៍នៃប្រេងដូងដែរអត់គឺអត្ថប្រយោជន៍នៃប្រេងដូងវាមានគុណប្រយោជន៍ដ៏មហាសាលស្ទើរតែគ្រប់ផ្នែកទាំងអស់នៃសម្រស់នៅលើរាងកាយរបស់យើងណាទី1គឺជួយទៅលើសក់សម្រាប់ផ្នែកសក់ប្រេងធម្មជាតិប្រភេទនេះត្រូវគេប្រើជាក្រែមបន្ទន់សក់ទោះជាសីតុណ្ហភាពក្នុងបន្ទប់ត្រជាក់ឬក៏ក្តៅក៏ដោយលាបសក់ជាមួយប្រេងដូងរយៈពេលប៉ុន្មានម៉ោងនឹងធ្វើឲ្យសក់កាន់តែរឹងមាំកាន់តែល្អប្រសើរដោយសារក្នុងប្រេងដូងសម្បូរវីតាមីន E វីតាមីនប៉ូតាស្យូមនិងជាតិដែកទឹកថ្នាំប្រឆាំងសក់រួញប្រើម្រាមដៃលាបប្រេងលើសក់ត្រង់ត្រចៀកចុះក្រោមអាចជួយធ្វើឲ្យសក់ដុះមើកមិនរួញធ្វើឲ្យសក់ភ្លឺរលោងដោយសារសេរ៉ូមបន្ទន់សក់មានសារធាតុស៊ីលីកូនច្រើនបង្កកម្ទេចធូលីជាប់សក់ដូច្នេះលោកអ្នកគួរតែប្រើទឹកខ្ទិះដូងលាបជាការល្អប្រសើរប្រេងសម្អាតស្បែកក្បាលនិងសក់អាចមានបាក់តេរីច្រើនជាងអ្វីយើងគិតទៅទៀតប៉ុន្តែដោយសារប្រេងដូងមានលក្ខណៈសម្បត្តិប្រឆាំងផ្សិតនិងបាក់តេរីបានល្អនាំឲ្យប្រេងដូងគឺជាអ្នកការពារស្បែកក្បាលស័ក្តិសមបំផុតកម្ចាត់អង្គែក្រៅពីអាចសម្អាតបាក់តេរីនិងផ្សិតអាស៊ីតខ្លាញ់ក្នុងប្រេងដូងអាចជួយដោះស្រាយបញ្ហាសក់ខូចនិងកម្ចាត់អង្គែយ៉ាងមានប្រសិទ្ធភាពយើងអាចលាយជាមួយនឹងប្រេងធម្មជាតិមួយចំនួនដូចជាផ្កា Lavender ឬប្រេងរុក្ខជាតិ Rosemary ដើម្បីក្លាយជាសាប៊ូកក់សក់ទី2គឺជួយផ្នែកស្បែកសម្រាប់ផ្នែកស្បែកប្រេងធម្មជាតិប្រភេទនេះត្រូវគេប្រើជាផ្ដល់សំណើមបើយើងប្រើប្រេងដូងលើផ្ទៃមុខឬរាងកាយប្រេងដូងដើរតួនាទីជាអ្នកផ្ដល់សំណើមធម្មជាតិជួយទ្រទ្រង់កោសិកាស្បែកប្រេងលាបសម្អាតប្រេងដូងអាចប្រើលាបសម្អាតមេរោគលើស្បែកកាត់បន្ថយករណីឡើងកន្ទួលរមាស់និងរលាកស្បែកព្យាបាលប្រឆាំងភាពចាស់ដោយសារផ្ទុកពោរពេញទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មហេតុនេះប្រេងដូងអាចជួយទប់ស្កាត់កំណើនរ៉ាឌីកាសេរីក្នុងរាងកាយជួយឲ្យមើលទៅកាន់តែក្មេងជាងវ័យស្បែកទន់និងមានពន្លឺប្រេងកាត់គល់កញ្ចក់មិនត្រឹមតែអាចជួយធ្វើកញ្ចក់រឹងមាំប៉ុណ្ណោះទេប្រេងដូងនៅជួយព្យាបាលស្បែកគល់កញ្ចក់ខូចរក្សាអនាម័យម្រាមដៃនិងជើងតាមរយៈការប្រឆាំងផ្សិតនិងបាក់តេរីថែមទៀតផងទី3គឺជួយស្បែកមុខសម្រាប់ស្បែកមុខប្រេងដូងត្រូវគេប្រើជា highlighter ពេលយើង make up គួរប្រើប្រេងនេះផាត់លើថ្ពាល់ព្រោះអាចបង្កើនពណ៌ធម្មជាតិរបស់ស្បែកនិងបញ្ចេញពន្លឺស្រស់ស្អាតលុបគ្រឿងតុបតែងមុខអាចប្រើជូត mascara ដែលកកលើរោមភ្នែកនិងគ្រឿងតុបតែងភ្នែកផ្សេងទៀតងាយលុបសារធាតុទាំងនោះចេញក្រែមជំនួយស្បែកក្រោមភ្នែកស្បែកស្ដើងនៅក្រោមភ្នែកជាកន្លែងងាយបង្ហាញស្នាមជ្រីវជ្រួញដោយសារប្រេងដូងសម្បូរជាតិសំណើមអាចប្រើដើម្បីទប់ស្កាត់ភាពជ្រីវជ្រួញហើយអាស៊ីតខ្លាញ់មានក្នុងប្រេងធម្មជាតិនេះជួយបន្តឹងស្បែកទៀតផងទី4ស្នាមញញឹមជាផ្នែកមួយនៃសម្រស់បើសោយចេញមើកធ្មេញមិនស្អាតក៏ធ្វើឲ្យស្រីៗគ្នាយើងបាត់បង់សម្រស់មួយភាគធំដែរហេតុនេះប្រេងដូងត្រូវគេប្រើជាប្រេងជំនួយធ្មេញឲ្យសអាចស្ដាប់ទៅមិនទំនងប៉ុន្តែតារានឹងជាអ្នកជំនួញស្រីជោគជ័យលើពាណិជ្ជកម្មមួយគ្រឿងសម្អាងនាង Kylie Jenner ជឿថាយកប្រេងដូងលាបធ្មេញទុកចោលរយៈពេលប៉ុន្មាននាទីអាចជួយធ្មេញឲ្យសបានជួយធ្មេញរឹងមាំបើនិយាយរឿងធ្មេញមិនត្រឹមតែសំដៅលើពណ៌របស់វានោះទេភាពរឹងមាំរបស់ធ្មេញក៏ត្រូវរាប់បញ្ចូលដូចគ្នាប្រេងដូងមានសារជាតិប្រឆាំងបាក់តេរីអាចជួយទប់ស្កាត់និងការពារធ្មេញកុំឲ្យងាយពុកផុយបបូរមាត់មានសំណើមបើយកមកលាបលើបបូរមាត់មិនត្រឹមតែជួយកុំឲ្យប្រេះឈឺប៉ុណ្ណោះទេថែមទាំងអាចជួយឲ្យបបូរមាត់យើងមើលទៅភ្លឺរលោងនិងគួរឲ្យទាក់ទាញទៀតផងចាអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ហើយបើសិនជាមានការខុសឆ្គងនៅពាក្យពេចន៍សម្ដីលើសលួសត្រង់ណាកុំប្រកាន់ចាអញ្ចឹងសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀត